សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel បបាញូបាននាំមករំព្រយម្ដងជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃលីខណ្ឌផ្ដិតដោយស្នាមថើបស្ងាត់មួយរយៈលោកគ្រូជោគជ័យរូបនេះធ្វើឲ្យមហាជនភ្ញាក់ផ្អើលតាមរយៈប្រដាសមួយសន្លឹកនេះដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្ថបទនេះសូមប្រិយមិត្តជួយ Subscribe ផងណាតាមពីព័ត៌មានថ្មីថ្មីកន្លងទៅនេះករណីលោកជាច័ន្ទតុលា ទំលាយរឿងជនទី3ឆក់យកស្នេហារបស់លោកដែលមានចិត្តរយៈពេល5ឆ្នាំមកធ្វើឲ្យលោកប្របឹកក្រោកខ្លាំងនៅក្នុងបណ្ដាសង្គមដោយភ ieck ីច្រើនសតតែសម្ដែងការអាណិតចំពោះបុរសកំពត់ស្នេហារបស់នេក្រោយមកគេក៏ដឹងថាអ្នកជនទី3ដែលលោកជាទូឡាបានទំលាយនោះគឺជាលោកគ្រូជោគជ័យបុណផាហើយការលើព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2021ទៅតើកន្លងផុត កំឡុងនៅកោះបาลប្រំមទួនការិយាល័យគម្រិតស្រាលនៅស្នងការចារឫទិនីភ្នំពេញបានខតខួននឹងបញ្ជូនខ្លួនលោកបុណ្ផាហៅគ្រូជោគជ័យមកសាឡាដំបងឫទិនីភ្នំពេញពាក់ព័ន្ធការខ្លៃបានឡំជាមីធីវីតែនៅប្រឡប់ថ្ងៃដដែលនោះក៏លេចឮព័ត៌មានថាលោកត្រូវបានដោះលែងឲ្យមានសេរីភាពវិញលុះដល់ថ្ងៃទី9ខែធ្នូឆ្នាំ2021 លោកស្រីច័ន្ទទោឡាភេទប្រុសអាយុ28ឆ្នាំក៏ត្រូវបានអាតីតៈមិត្តស្រីរបស់ខ្លួនធ្វើការប្តឹងផ្តល់ដល់វិញហើយត្រូវបានតុលាការអញ្ជើញចូលចាក់ឲ្យចូលទៅកាន់អัยការអមសម្លាដំបងរដ្ឋនីភ្នំពេញនៅថ្ងៃទី17ខែធ្នូឆ្នាំ2021វេលាម៉ោង9:00នាទីព្រឹកដើមបីសាកសួរដំណើរដើមរឿងលួចប្រាក់ក្រុមហ៊ុនធ្វើឲ្យខូចដោយចេតនាលបបំផាត់ឬកែប្រែនៅ ជារដ្ឋតំណែងគម្រាមកំហែងឲ្យបំពេញលក្ខខណ្ឌអវ័យមួយនឹងគូកន់ភៀកគីពីបត់រុំលោបលឺលំនូវឋានតាមពីបណ្ដឹងរបស់សានធារីភេទស្រីចុះនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021យ៉ាងណាមិននៅរសៀលថ្ងៃទី10ខែធ្នូឆ្នាំ2021ករណីផ្ដងផ្ដាល់រវាងលោកឈ្មោះច័ន្ទតុលានិងកញ្ញាធារីត្រូវបានដោះស្រាយបញ្ចប់ដោយការសម្របសម្រួលរបស់ឯកឧត្តមគីតេ ប្រធានក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោហ៊ុនសែនភ្នាក់ងារទាំង២យល់ព្រមចែកស្ម័គ្រចិត្តដោយមិនមានការបង្ខិតបង្ខំនឹងធ្វើឯកសារបញ្ចុប់ទំនាស់ដូចម្ដងនេះដោយមានមេធាវីចូលរួមជាសាក្សីនឹងលើកទាំងអស់គ្នារហូតដល់ថ្ងៃទី20ខែធ្នូឆ្នាំ2021នេះគឺដឹងច្បាស់តែម្ដងលោកជាចន្ទិឡារកខើញអ្នកស្អប់បេះដូងបានហើយ រឿននៅនោះទេគណៈនៃកញ្ញាសានតេរីយិអតិតមុតស្រីរបស់លោកតូឡានៅតែបន្តស្នៃហាដប្អែមលាហាមជាមួយនឹងជនទី3គឺគ្រូប៊ុនផាក់ប៊ុនផាក់ហៅគ្រូជោគជ័យហើយថ្មីៗនេះពួកគេថែមទាំងបានសាងភៀវភ្នាក់ប្អើសាជាថ្មីដល់មហាជនតាមរយៈក្រដាស់មួយសន្លឹកម្ចាស់ហាងវិសោធិរីបានបងចាបងហោះលិក្ខាត់មួយសន្លឹកនោះនៅលើករណី Facebook របស់ខ្លួន ការវាយប់ថ្ងៃទី19ខែធ្នូឆ្នាំ2021ដោយរៀបរាប់ថាក្រដាស់មួយសន្លឹកនេះអាចឲ្យខ្ញុំញញឹមពេញមួយជីវិតដោយក្តីសោកជាងបានចញ្ចៀនពេជ្រមួយវងទៅទៀតខ្ញុំតើបដឹងខ្លួនថាខ្ញុំខានញញឹមបែបនេះយូរហើយមនុស្សពេញមួយពីផែនដីអាចមើលងាយស្នេហាពួកយើងទាំងដែលគេមិនដឹងច្បាស់ថាវាពិតឬយ៉ាងណា សំត្រាំយើងពីរអ្នកដងច្បាស់ដោយខ្លួនឯងបានហើយក្រឡឆ្លងកាត់ឧបសគ្គស្នេហាធ្វើឲ្យស្នេហាយើងកាន់តែរឹងមាំនិងមានតម្លាយជាងមុនតទៀត my love bp នៅក្នុងប្រដាសមួយសន្លឹកនោះនៅថ្ងៃទី19ខែធ្នូឆ្នាំ2021លោកប៊ុនផាក់បានរៀបរាប់ថាចាថ្ងៃទី happy birthday ចា 5th anniversary on Somlang ដែលមានន័យសម្រាប់ជាភាសាខ្មែរចារីករាយថ្ងៃគម្រប់នៃក្តីស្រឡាញ់បានចំនួន5ខែជាមួយនឹងអ្នកនាង Theory នៅថ្ងៃទី12ខែធ្នូឆ្នាំ2021ជាថ្ងៃដែលបងប្អូនមានសេរីភាពនិងបានជួបជុំឡើងវិញបងធ្លាប់បានផ្លក់រស់ជាតិជីវិតដែលគ្មានអូនវាតែងតੌនខ្លាំងណាស់រឿងដែលកាត់ឡើងលើកនេះ វាធ្វើឲ្យស្នេហាយើងរឹងមាំនឹងចាស់ទុំជាមុនអគុណរឿងនេះបើគ្មានវាទេបងក៏មិនដឹងថាមានដំណ ্লাই ប៉ុណ្ណាយើងហ៊ានលះបងចំពោះវាប៉ុណ្ណាយើងកាន់ដៃគ្នាដល់ទៅមុខទៀតបងសង្ឃឹមថាអូននឹងញញឹមបែបនេះដល់គ្មានកង្វល់បែបនេះរហូតបងចាំផ្ដលកម្លាំងចិត្តឲ្យអូននឹងចាំអបអូនរាល់ថ្ងៃ នេះបញ្ជាក់ច្បាស់ច្បាស់ខ្លាំងណាស់នៅអត្តន័យក្នុងប្រដាសមួយសញ្ញឹកនេះជួនទី3គឺពុទ្ធជាគ្រូបុណ្យផាដូចលោកជាច័ន្ទតុលានិយាយមែនយើងចាំបាច់ឆ្ងល់អីច្រើនពេលវេលាគឺជាអ្នកផ្ដាល់ចម្លើយដល់ច្បាស់លាស់សម្រាប់ថ្ងៃក្រោយយើងដឹងច្បាស់ថាអ្នកណាពុទ្ធអ្នកណាមិនពុទ្ធក្រោយពេលបញ្ចប់ក្តីជាមួយលោកជាច័ន្ទតុលារួចក៏បានលិត្រប្រដាងស្នេហានេះឲ្យគេបានឃើញច្បាស់ជាក់ជាមិនខាន ជាអន្តបតព័ត៌មាននេះគឺមានតែប៉ុណ្ឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា